បង អូយ វិលហ៎ ហ្នឹងហើយជីស្រាប់តែមានប្តីប្រពន្ធនោះគ្នាក្មេងៗណា ចាចា ប្តីគេអង្គុយឲ្យក្រោមឃើញប្រពន្ធហ្នឹងជីលើគេឡើងជះអាទងនោះវាចេះវិលវិលអញ្ចឹងសពុតផើតផើតប្តីភ័យអូនណាចុះមកប្រយ័ត្នគេឃើញខោក្នុង អូយចុះប្តីគេជួយការពារប្រពន្ធចឹងហី ស្រាប់តែថាអញ្ចឹងប្រពន្ធនោះក៏ស្ដាប់បានចុះមកចុះមកចុះមកផ្លែតហ្នឹងមកប្តីអាឡ័យទៅទិញទឹកសុទ្ធមកផ្លែតឡប់មកវិញឃើញប្រពន្ធឡើងទៀត អាគ្នាវា អើឡើងទៀតចាប់អាទងនឹងវាវិលខ្ញាល់អញ្ចឹងទៅប្តីនឹងភ័យទៀតណាងាប់ហើយឲ្យចុះមកឡើងធ្វើអីវិញប្រយ័ត្នគេឃើញខោក្នុងដោយដឹងប្រពន្ធគេស្រែកពីលើមកថាម៉េចហ៎ គេស្រែកថាម៉េច គេតោងទងគេស្រែកថាចាំតែឃើញតាអូនស្រាតខោក្នុងទុកក្នុងកបោបាយហ្នឹង អីកូមានដឹងអីសោះអញ្ចឹងនេះ គេគោរពប្តីគេហើយឃើញអីឃើញទៅកុំឲ្យតែឃើញរបស់ប្តីអញហាម អូយប៉ិនដឹងរឿងហ្នឹង ដល់តែប្តីនឹងភ័យបក់ដៃឲ្យចុះស្លៀកពាក់ត្រឹមត្រូវគេថាងជីទងពីរដងហីវ៉គេទៅរកចូលហាងខ្ញុំមកក៏តាមរហូតទៀតណា អេតាមដែរ អាតាមរហូតតែគេចូលហាងសិតម៉ាស៊ីនត្រជាក់អីនោះបន្ទប់ម៉ាស៊ីនត្រជាក់ ចាចា ហើយដល់ទៅពេលនេះហើយប្រពន្ធនឹងអាប្តីគេយកចិត្តប្រពន្ធនោះអូនអូនឯងញ៉ាំអីអូនឯងហៅទៅនេះគេអ្នករត់តុកអីនៅនេះអញ្ចឹងណា ចា ចាដល់ពេលនេះប្រពន្ធនឹងគេកេះបងញ៉ាំអីអូនញ៉ាំនឹងដែរ អាចចុះប្រពន្ធគ្នាតាមប្តី ដល់នេះប្តីគេស្រែកប្តីគេថាបោយអាយកមនុយមកនេះយកអាសភៅរាយមុខមកហូបមកបោយយកមនុយមកនេះចាដល់ពេលប្រពន្ធគេកេះអូនញ៉ាំមនុយដែរ ប្រុងស៊ីសភៅគេបានថាវាគោរព តាមស្រែកគ្នាវាល្ងង បាទអញ្ចឹងបានថាណែយុវ៉ាចាហៅសក្លោសក្លោមកនេះលោកបានជើញទៅណាទៅច្បារអំពៅយកបានទៅក្លោថាបាទ2000 សំ បាទណា2000ចាឡើងជិះប៉ុកទៅឡើងទៅទៅដល់ច្បារអំពៅសក្លោឈប់ងក់ចាហូត1000ឲ្យសក្លោ ហ៎មិនអញ្ចឹង ឲ្យតាសក្លោថាអេខ្ញុំនិយាយមិញ2000ណារឿងអីឲ្យខ្ញុំ1000អើ2000ត្រូវហើយហើយជិះមកដែរហើយជួយចេញ1000ទៅឲ្យសក្លោហ្នឹងគ្នាជួយចេញ1000 អាតានឹងគាត់ជីដែរអេឆ្លាតមែនតើណោះ តែថានេះកុំតែសក្លោថោកុំឲ្យអញប្លន់ទៀតណាលេងចឹងហ្មងសក្លោបាក់ស្បានហ្មងតាហ្នឹងគាត់លេងណាតាហ្នឹងគាត់លេងនេះលេងហ៊ានដឹកមនុស្សដឹកតែរបស់ អូ គេវាដឹកកេះកេះដឹកតែរបស់ចឹងធាក់សក្លោណាអើធាក់ទៅស្រាប់ដល់នេះទៅដឹករបស់វាសពីងសពងឡាំងច្រើនពេកប៉ូលីសហៅពូសក្លោដឹកអីហ្នឹងដោះតែមួកហ្នឹងគាត់បាក់ស្បានគាត់ណាដោះមួកបាតលោកទៅស្តុបមួយទៀតពូសក្លោដឹកអីហ្នឹងប៉ូលីសចេះហៅ ចា នៅដោះមួកបាតលោកអីចំមិនព្រមឈប់គាត់តែបាតលោកបាតលោកលេងប៉ូលីសតាមហ្មងតាមបត់ចូលវត្តកោះផ្លុកសក្លោ ចា ចាប់ប៉ូលីសទៅឆែកវឹបសិតតែបាតលោកទាំងអស់ អូ ហ្នឹងហើយដឹកយកទៅប្រគេនលោក លោកត្រង់បាត ណាលោកឲ្យទិញ អូយចុះមិនក៏មិនប្រាប់គេថាខ្ញុំដឹកបាតលោកអញ្ចឹង ឲ្យចុះឃើញដោះមួកបាតលោកប្រាប់ហើយតាឃើញគាត់ដោះមួកអញ្ចឹងគាត់បាក់ស្បាតគាត់នោះគេសួរធម្មតាក៏បាតលោក